ស្ដីបងប្អូនអញ្ចឹងនេះហើយយើងមានអវ៉ាន់ចូលប្រភេទដុំសាកនិង BMS BMS យើងមាន2 3ធឺអានេះ2ប្រភេទនេះ BMS របស់វៀតណាមពេញនិយមប្រើ BMS ប្រភេទរបស់ចិនក៏មានដែរតែពីរប្រភេទនេះរបស់វៀតណាមនេះ150អាំពែនេះ200អាំពែបលែន200អាំពែបលែន5.5អាំពែមានចូលច្រើនហើយប្រភេទដុំសាកយើងមាន5អាំពែនិង10អាំពែ10អាំពែនេះ5អាំពែបងប្អូនត្រូវការប្រម៉ងបានមានច្រើនថ្មក៏មានក្នុងស្តុក BMS មានចប់សបកក៏មានដែរបងត្រូវការប្រម៉ងបានអរគុណច្រើន។